ក៏សូមស្វាគមន៍ក៏ដូចជាជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា ដែលតែងតែនិយមទស្សនានៅតម្រុយឆ្នោតយួន។ ហើយនៅថ្ងៃនេះផងដែរ ក៏បានយកលេខអាវងមកទៀតហើយ ដើម្បីចែកជាតម្រុយឆ្នោតយួនជូនទៅកាន់ពុកម៉ែបងប្អូន ហើយក៏ដូចជាសពមួយដង មុននឹងឈានចូលទៅទស្សនា ដើម្បីទទួលបាននូវវីដេអូជារៀងរាល់ថ្ងៃ ក៏សូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់នៅសញ្ញារូបកណ្ដឹងអ្នកមួយផងដែរ។ អាវងចែកលេខច្បាស់ច្បាស់ អូអូមហោ អាវងចែកលេខច្បាស់ច្បាស់ 65។ អាវងចែកលេខច្បាស់ច្បាស់ 25។ អាវងចែកលេខច្បាស់ច្បាស់ អាចមកសួ